ទស្សនិកជនជាទីមេត្រីនៅថ្ងៃទី 25 ខែកញ្ញាឆ្នាំ 2021នេះសម្ដេចកតិប្រិបបណ្ឌិតបូរនីហ៊ុនសែនប្រធានគណៈកម្មការក្រហមកម្ពុជាបានចាត់តំណាងឲ្យនាំយកផ្លែដូងក្រអូបដាំដោយផ្ទាល់ដៃចំនួន 7 រយផ្លែប្រកាសជូនកុមារដែលរស់នៅក្នុងអង្គការ សម្ដេចកតិប្រិបបណ្ឌិតប៊ុនដានីហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃទី 25 ខែកញ្ញាឆ្នាំ 2021បានចាត់លោកស្រីម៉ែនេរីសោភ័ក្រនាយិកាខុទ្ទកាល័យរបស់សម្ដេចកតិប្រិបបណ្ឌិតនាំយកនៅផ្លែដូងក្រអូបដ៏ឈ្ងុយឆ្ងាញ់ល្អសម្រាប់សុខភាពចំនួន 7រយផ្លែដែលដាំដោយផ្ទាល់ដៃរបស់សម្ដេចទៅប្រគល់ជូនដល់កុមារដែលរស់នៅ អង្គការអាហ្វេស៊ីបកម្ពុជាលោកស្រីម៉ែនេរីសោភ័ក្របានថ្លែងថាដោយក្តីនឹករលឹកអាណិតអាសូរចំពោះចៅចៅដែលធ្លាប់រងគ្រោះកន្លងមកដោយការរំលោភសិទ្ធិសន្តិវៈពីឪពុកឬជីតាខ្លួនរងនៅអំពើហិង្សាក្នុងគ្រួសារនិងខ្លះទៀតត្រូវឪពុកម្ដាយបោះបង់ចោលក្លាយជាក្មេងកំព្រាបានមករស់នៅក្នុងអង្គការអាហ្វេស៊ីបកម្ពុជាទើបសម្ដេចកតិប្រិបបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនតែងតែយកចិត្តទុកដាក់ខ្ពស់ផ្ដល់ក្តី អនុស្រឡាញ់ប្រកបដោយព្រំវិហារធម៌ជួយផ្គត់ផ្គង់ផ្ដល់ភាពកក់ក្ដៅនិងសេចក្ដីសង្ឃឹមជូនចៅចៅដោយមិនរំលងទស្សនៈនៅកំឡុងការរាតត្បាតជំងឺកូវីដ-19ក៏ដោយជាក់ស្ដែងនៅថ្ងៃនេះសម្ដេចកតិប្រិបបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានចាត់ឲ្យខ្ញុំជាតំណាងនាំយកនៅផ្លែដូងដែលជាទិនផលកើតចេញពីការខិតខំដាំដុះរបស់សម្ដេចកតិប្រិបបណ្ឌិតដោយផ្ទាល់យកមកជូនកូនកូនចៅចៅ នៅក្នុងអង្គការនេះជាមួយនឹងការផ្ដំផ្ញើសួរសុខទុក្ខផ្ដល់ជាកម្លាំងចិត្តជូនដល់កូនកូនចៅចៅមិនឲ្យឯកានោះឡើយទោះសម្ដេចមិនបានអញ្ជើញមកផ្ទាល់តែសម្ដេចបានទំនាក់ទំនងសួរសុខទុក្ខដល់ចៅចៅជាប់ជានិច្ចតាមបណ្ដាញសង្គមឬតាមរយៈទូរស័ព្ទជាដើមលោកស្រីម៉ែនេរីសោភ័ក្របានគប់បញ្ជាក់ថាអ្វីត្បិតតែសម្ដេចកតិប្រិបបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាភរិយារបស់នាយករដ្ឋមន្ត្រីកម្ពុជាតែសម្ដេចន
ើតក្នុងត្រកូលជាកសិករផងនិងមានចំណង់ចំណូលដាំដុះផងនោះដូច្នេះផ្លែដូងដោះឈ្ងុយឆ្ងាញ់ល្អសម្រាប់សុខភាពក្មេងៗបានបង្ហាញនៅទឹកចិត្តនៃសេចក្តីស្រឡាញ់និងការគិតគូររបស់សម្តេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនផ្ញើជូនចៅចៅដែលកំពុងរស់នៅដល់កក់ក្តៅនៅអង្គការអាហ្វេស៊ីបកម្ពុជាក្នុងអាគារដ៏ធំស្កឹមស្កៃដែលបានផ្តល់ជូនដោយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាលោកស្រីបានថ្លែងបន្តថាផ្លែដូងដែលជាស្នាដៃនៃការដាំដុះថែទាំដោយផ្ទាល់ដោយសម្តេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនមិនត្រឹមតែផ្តល់ជូនចៅចៅនៅអង្គការនេះនោះទេកន្លងមកក៏បានឧបត្ថម្ភជូនដល់ក្រុមគ្រូពេទ្យជួរមុខដែលព្យាបាលជំងឺ COVID-19 ជូនប្រជាពលរដ្ឋផងដែរក្រៅពីផ្លែដូងនេះក៏មាននៅពោតនិងទិន្នផលធម្មជាតិជាច្រើនទៀតដែលជាការដាំដុះដោយផ្ទាល់របស់សម្តេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាមួយគ្នានោះលោកស្រីម៉ែនារីសោភ័ក្រក៏បានលើកឡើងថាខ្ញុំពិតជាសប្បាយរីករាយណាស់និងរំភើបជំនួសចៅចៅហើយនេះក៏ជាឱកាសមួយដ៏ពិសេសដែលខ្ញុំបានចូលរួមក្នុងការបំពេញការងារក្នុងការលើកទឹកចិត្តទៅដល់ក្មេងនិងបង្កើតភាពស្និទ្ធស្នាលបន្ថែមទៀតជាមួយក្មេងៗដែលរស់នៅទីនេះចា៎ខ្ញុំសូមជម្រាបជូនថានៅកម្មវិធីព្រឹកនេះគឺជាអនុសាសន៍របស់សម្តេចគតិប្រិទ្ធបណ្ឌិតហ៊ុនសែននៅក្នុងនាមជាភរិយាឧត្តមភរិយារបស់សម្តេចលោកជើនាយករដ្ឋមន្ត្រីព្រោះថាកាលពីថ្ងៃមុននោះខ្ញុំបានមកបកគលនៅអំណោយក្នុងនាមកាកបាទកងកម្ពុជាជូនចំពោះក្មេងៗហើយនៅពេលដែលលោកបានឃើញនៅរូបភាពនៅសកម្មភាពជាមួយនឹងកុមារីនៅកុមារីនិងយុវនារីនៅទីនេះលោកហាក់ដូចជាមានអារម្មណ៍កាន់តែរំភើបហើយនឹងក្តីនឹករលឹកក្តីនឹករលឹកនឹងស្រឡាញ់ចំពោះក្មេងៗនេះហាក់ដូចជាលោករំជួលរំភើបនៅក្នុងចិត្តអញ្ចឹងទេនៅក្នុងថ្ងៃនេះដោយសារថាលោកមានប្រើហៅថាផលិតគេហៅថាទិន្នផល
ដែលកើតចេញអំពីការខិតខំនៅក្នុងនាមជាថ្មីបិទតែសម្ដេចជាភរិយារបស់នាយករដ្ឋមន្ត្រីមែនក៏ប៉ុន្តែការងារហើយថាខាងផ្នែកក្នុងនាមជាកូនដែលកសិករកសិករហើយនឹងនៅក្នុងការដាំដុះលោកចូលចិត្តអញ្ចឹងទេនៅក្នុងនេះលោកមានហៅថាផលផ្លែផ្កាចេញអំពីដំណាំដូងរបស់លោកអញ្ចឹងទេលោកក៏នឹកឃើញໄຂໄຂនេះអញ្ចឹងដូងនេះគឺថាបង្ហាញនៅទឹកចិត្តនិងក្តីស្រឡាញ់ផ្ញើជូនចំពោះចៅចៅដែលកំពុងរស់នៅដល់កក់ក្ដៅនៅក្នុងមណ្ឌលរបស់អាហ្វេស៊ីបនេះហើយនៅក្នុងអាគារដ៏ធំសើមស្កាយដែលបានផ្ដល់ឡើងដោយសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ចឹងផ្លែដូងដែលយើងបានទទួលនៅក្នុងថ្ងៃនេះគឺចំនួន700ផ្លែហើយសម្រាប់ក្មេងៗដើម្បីទទួលដែលហៅថាទឹកដូងគឺសម្រាប់សុខភាពផងបង្ហាញពីក្តីស្រឡាញ់ផងទន្ទឹមនឹងនោះទៀតយើងគិតឃើញថាកណាមានទឹកដូងហើយយើងដឹកឃើញទៅដល់ប្រពៃណីរបស់ខ្មែរយើងគឺយើងតែមានអំបុកហើយអញ្ចឹងកណាមានអំបុកហើយយើងអាចមានលទ្ធភាពមួយទៀតអាចហូបជាមួយនឹងចេកបានព្រោះថាបើសិនជាយើងគិតថាប្រពៃណីរបស់យើងតែងតែមានពិធីបន់អំទូកណាអអំបុកសំពះព្រះខែចាអញ្ចឹងនៅថ្ងៃទន្ទឹមនោះក៏យើងបានឃើញថាចង់សួរថាក្មេងៗចង់ញ៉ាំអីទៀតអញ្ចឹងគាត់ចង់ពិសាហើយនឹងដូណាត់អញ្ចឹងយើងបានបំពេញនៅហៅថាអ្វីដែលជាការចង់បានរបស់យុវតីនិងក្មេងស្រីនៅទីនេះហើយខ្ញុំសូមជម្រាបជូនដែរថាផ្លែដូងដែលជាស្នាដៃនៃការដាំដុះដោយផ្ទាល់ថែទាំដោយផ្ទាល់អំពីសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែននេះគឺថាលោកតែងតែធ្លាប់បានយកទៅផ្ដល់ជូនទៅដល់ខាងក្រុមគ្រូពេទ្យដែលព្យាបាលជំងឺកូវីដចា៎ព្រោះថាបច្ចុប្បន្ននេះនៅក្នុងដំណាក់កាលកូវីដយើងដឹងហើយស្គាល់ហើយទាំងអស់គ្នាដែលយើងតែងតែអ្វីលើកទឹកចិត្តនិងស្ងោចសរសើរទៅចំពោះសកម្មភាពនៅក្នុងការជួយដល់បងប្អូនប្រជាពលរដ្ឋក៏ជាពិសេសនៅក្នុងការទប់ស្កាត់ការរីករាលដាលជំងឺកូវីដនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយអញ្ចឹងទេអ្វីដែលមានជាទិន្នផលចេញអំពីការដាំដុះដោយផ្ទាល់របស់លោកដូចជាពោតជាដើមគឺលោកកាច់យកទៅជូនទៅដល់ខាងក្រុមគ្រូពេទ្យហើយដងនេះក៏ធ្លាប់បានទៅដល់ទៅតាមមន្ទីរពេទ្យដែលលោកតែងតែផ្ដល់ជូនផងដែរអញ្ចឹងលើកទីនេះលើកនេះគឺថាបានមកដល់អង្គការអាហ្វេស៊ីបនេះតែម្ដងហើយឃើញជាក់ស្ដែងហើយរូបភាពនៅខាងក្រោយគឺថាក្មេងៗគាត់រំភើបតែមិនមែនបានន័យថាក្មេងនៅទីនេះគាត់ខ្វះខាតការហូបចុកនោះទេក៏ប៉ុន្តែអ្វីដែលជាសំខាន់របស់គាត់គឺថាភរិយារបស់នាយករដ្ឋមន្ត្រីហើយតែងតែជួបតាមទូរស័ព្ទជួបតាមវត្តឆាតហើយតែងតែផ្ដល់ក្តីស្រឡាញ់តាមរយៈការផ្ដល់នៅការបរិភោគផ្សេងៗនេះគឺបង្ហាញគឺធ្វើហេតុដូចជាថាផ្ដល់នៅកម្លាំងចិត្តដល់គាត់ដែលកំពុងតែរងនៅសម្ពាធផ្លូវចិត្តណារងសម្ពាធផ្លូវចិត្តដោយសារថាអ្នកខ្លះគ្នារងគ្រោះដោយឪពុកខ្លួនឯងក្នុងលោកនៅក្នុងទីនេះយើងឃើញមាន2អ្នកបងប្អូនបងផងប្អូនផងត្រូវរងការរំលោភដោយឪពុករបស់ខ្លួនផ្ទាល់ហើយយើងឃើញក្មេងម្នាក់ទើបប្រចូលមកក្នុងរយៈពេល1ខែគាត់អត់ទាន់ស៊ាំនៅក្នុងការរស់នៅទីនេះទេហើយគាត់នៅតែមានការភ័យខ្លាចទៅនឹងអ្នកដែលនៅជុំវិញខ្លួននៅឡើយអញ្ចឹងគឺថាទៅណាមកណាគឺគាត់តោងនេយការនឹងជាប់រហូតអញ្ចឹងនិមិត្តរូបនៃក្តីស្រឡាញ់នេះហើយដែលជាការកក់ក្តៅហើយជាដូចថាធ្វើឲ្យគាត់មានកម្លាំងនៅក្នុងការរស់នៅក៏ដូចជាជួយទៅដល់ការបំភ្លេចនៅថាអ្វីដែលគាត់បានជួបប្រទះកន្លងមកហើយក៏ជាកម្លាំងចិត្តឲ្យគាត់ខិតខំទាំងនៅក្នុងការរៀនសូត្រទាំងនៅក្នុងការរស់នៅឲ្យបានប្រកបទៅដោយហៅថាគុណធម៌សីលធម៌ហើយនឹងនៅក្នុងការកសាងអនាគតឲ្យទៅជានារីដែលមានសមត្ថភាពរឹងមាំខ្លាំងពូកែហើយនឹងហៅថាកសាងចូលរួមចំណែកនៅក្នុងកសាងប្រទេសដែលកំពុងតែមានសុខសន្តិភាពនឹងការអភិវឌ្ឍនេះចា៎ខ្ញុំនេះក៏មានអារម្មណ៍រំភើបសប្បាយរីករាយដែរព្រោះថាដោយសារថាពុទ្ធវិជាឱកាសហើយថាជួនកាលយើងស្រឡាញ់យើងគិតគូរតែយើងថាបើមកលេងបានអីចាអញ្ចឹងតែដល់ពេលនៅក្នុងនេះដល់ពេលដែលមានរបស់មកអញ្ចឹងហើយយើងក៏រំភើបជាមួយនឹងគ្នាៗក៏ជាហៅថា
បានការចូលរួមចំណែកនៅក្នុងការទី1ការបំពេញការងារទី2ទៀតបានចូលរួមចំណែកនៅក្នុងការលើកទឹកចិត្តទៅដល់ក្មេងៗហើយបង្កើតនូវក្តីស្រឡាញ់ឲ្យបានជិតស្និទ្ធថែមទៀតជាមួយនឹងក្មេងៗអស់ទាំងនេះចា៎ហើយអញ្ចឹងក៏យើងមានហៅថាមោទនភាពមួយដែរដែលបានទទួលនៅការចាត់តាំងអំពីសម្ដេចកិត្តិដើម្បីឲ្យមករៀបចំនិងជួបជុំជាមួយក្មេងៗចា៎ក្នុងឱកាសនោះដែរក្មេងៗកុមារបានសម្ដែងនូវការរំភើបរីករាយយ៉ាងខ្លាំងដែលទទួលបានក្តីអាណិតស្រឡាញ់ការយកចិត្តទុកដាក់និងការលើកទឹកចិត្តពីឧត្តមភរិយារបស់នាយករដ្ឋមន្ត្រីកម្ពុជាដែលនេះជាការផ្ដល់កម្លាំងចិត្តដល់កុមារដែលកំពុងរងនៅសម្ពាធផ្លូវចិត្តនេះមានសេចក្តីសង្ឃឹមក្នុងការរស់នៅនិងបំបត្តិនូវក្តីទុកសោកសៅដែលធ្លាប់ជួបប្រទះកន្លងមកហ៊ានប្រឈមនឹងប្រែងសិក្សារៀនសូត្រដើម្បីកសាងអនាគតជានារីដ៏រឹងមាំខ្លាំងពូកែដែលតាមគំរូសម្ដេចគតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនទន្ទឹមនឹងនោះលោកស្រីមុំសុម៉ាលីស្ថាបនិកនៃអង្គការ AFSIP កម្ពុជាបានថ្លែងនៅអំណរគុណដល់អ្នកម្ដាយមនុស្សធម៌សម្ដេចគតិប្រិតបណ្ឌិតដែលបាននៅក្បែរកូនកូននិងចៅចៅគ្រប់ពេលស្រឡាញ់កូននិងយកចិត្តទុកដាក់គ្រប់យ៉ាងលើពីនោះក៏សូមអរគុណដល់សន្តិភាពអរគុណដល់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាជាសម្ដេចពុកដែលមានគុណធំបំផុតមិនអាចកាត់ថ្លៃបានដែលធ្វើឲ្យប្រទេសមួយនេះមានសុខសន្តិភាពយ៉ាងយូរអង្វែងកូនចៅមានសិទ្ធិរស់នៅដោយភាពសប្បាយរីករាយគ្មានការភ័យខ្លាចដូច្នេះនៅក្នុងឱកាសនេះកូនចៅទាំងអស់គ្នាសូមគោរពថ្លែងការដឹងគុណរបស់សម្ដេចពុកសម្ដេចម៉ែជាពិសេសនឹងបដិញ្ញាចិត្តធ្វើជាមនុស្សល្អនៅក្នុងសង្គមដើរតាមគន្លងធម៌របស់លោកទាំងពីរជានិច្ចសូមជម្រាបនៅក្នុងឱកាសនាំយកនៅផ្លែដូងចំនួន700ផ្លែជូនដល់កុមារនៅអង្គការ AFSIP កម្ពុជាក៏មាននៅអំបុកផ្លែចេកនំភីសានិងនំដូណាត់ដែលជាចំណងចំណូលចិត្តរបស់កុមារផងដែរ